بسم الله الرحمن الرحيم، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا وحبيبنا المصطفى محمد صلى الله عليه وسلم، وعلى آله وصحابته ومن استنى بسنته إلى يوم الدين. اللهم لا علم لنا إلا ما علمتنا، وعلمنا ما ينفعنا، وزدنا ثم أما بعد، فالسلام عليكم ورحمة الله وبركاته. الحمد لله نصوم وعليكم كروب سواكم جمبو أستاذ تكبيك أستاذ غزالي بن صالح أستاذ موسى بن أحمد هاي كسوم كروب سواكم جمبو باب أون تك أه داي بطون تك تام دان كم تي سب ساي باق سراج باب إسلام داي ميد بتين بات نه تغاي ني يو ني جي أم بي كرو تنا ني أن دان هاي كسوم بجي فون داي تغاي ني يو ធ្វើការជួបជុំបកស្រាយតាមរយៈអនឡាញរៀងរាល់អាទិត្យបន្តិចឃើញថាលើកម៉ោងច្រើនដែរហើយក៏សូមកាន់តែអភ័យទោសផងដោយសារតែខានយូររៀងដូចចង់របបអន្តិចខាងលក្ខណៈបច្ចេកទេសក៏មិនដែលអលហំឌីឡាចុងក្រោយយើងបានដំណើរការហើយសង្ឃឹមថាយើងនឹងដំណើរការរហូតដល់ចប់កម្មវិធីអ៊ីនសាអល់ឡោះអញ្ចឹងសូមគោរពស្វាគមន៍ចំពោះឧស្សាហ៍សំពីហើយក៏សូមថ្លែងអំណរគុណចំពោះឧស្សាហ៍រំលីដែលគាត់ បានជួយសម្រួលផ្នែកបច្ចេកទេសក្នុងការផ្សាយផ្ទាល់របស់យើងនេះថ្ងៃនេះអលហំឌីលឡាងាកមកមើលប្រធានបទរបស់យើងគឺនិយាយអំពីគ្រោះថ្នាក់នៃអណ្ដាតយើងឃើញថាដោយសារតែអណ្ដាតជាអវយវៈមួយដែលមានតួនាទីសំខាន់ក្នុងការ
ជាទូទៅមនុស្សគ្រប់មនុស្សលោកទាំងអស់ដែលមានសតិគ្រប់គ្រាន់មានបញ្ញាវាងវៃដឹងខុសដឹងត្រូវនោះត្រូវតែថែរក្សាអំណាចរបស់គាត់អំពីគ្រប់ពាក្យសម្ដីអ្វីទាំងអស់លើកលែងតែក្នុងករណីដែលគាត់ឃើញថាការនិយាយរបស់គាត់វានឹងមានប្រយោជន៍អញ្ចឹងក្នុងករណីនេះគឺតម្រូវឲ្យមានការនិយាយបើសិនបើគាត់មិនទាន់ច្បាស់ថាការនិយាយរបស់គាត់នឹងផ្ដល់ផលប្រយោជន៍វិលត្រឡប់វិញតាមរយៈពាក្យសម្ដីរបស់គាត់ទេអ៊ីម៉ាំណូវីរ៉ាហ៊ីម៉ូអល់ឡោះគាត់បានបញ្ជាក់ថាត្រូវតែរក្សាកុំនិយាយអញ្ចឹងនេះវាជាការរំលឹកមួយអស្ចារ្យពិសេសមែនទែនរបស់អ៊ីម៉ាំណូវីរ៉ាហ៊ីម៉ូអល់ឡោះហើយបើយើងមើលនៅក្នុងសម្ដីរបស់អ៊ីប៊ីនកៃយុមរ៉ាហ៊ីម៉ូអល់ឡោះគាត់ក៏បានលើកឡើងស្ដីគ្នានេះដែរគាត់បាននិយាយថានៅពេលដែលយើងកិត្តចង់និយាយចំពោះពាក្យសម្ដីអ្វីមួយនោះគឺយើងត្រូវថ្លឹងថ្លែងថាតើពាក្យសម្ដីដែលយើងនិយាយនឹងនិយាយនេះវាមានប្រយោជន៍ដែរឬក៏អត់ប្រសិនបើមិនមានទេគាត់បញ្ឈប់គាត់ផ្អាកមិននិយាយហើយនៅពេលដែលគាត់ឃើញថាពាក្យសម្ដីដែលគាត់នឹងនិយាយទៅនេះវាមានប្រយោជន៍គាត់ក៏ត្រូវពិនិត្យបន្ថែមទៀតថាតើពាក្យដែលគាត់និយាយនេះនឹងធ្វើឲ្យគាត់បាត់ប្រយោជន៍ដែលធំជាងនេះឬក៏មិនអីទេប្រសិនបើពាក្យសម្ដីរបស់គាត់និយាយនេះនឹងធ្វើឲ្យបាត់បង់ប្រយោជន៍ធំជាងប្រយោជន៍ដែលគាត់និយាយដែលគាត់ចង់បាននេះអញ្ចឹងគាត់ត្រូវតែផ្អាកលើការនិយាយដូចគ្នាអញ្ចឹងនេះវាជាការគិតគូរវាជាការណែនាំរំលឹកអំពីការភាពគ្រោះថ្នាក់នៃពាក្យសម្ដីរបស់សាសនាវិទូអ៊ីស្លាមយើងពីសម័យមុនមកដែលតម្រូវឲ្យយើងមានការយកចិត្តទុកដាក់និងទៀមទាឲ្យយើងពិនិត្យពិច័យនៅក្នុងពាក្យសម្ដីរបស់យើងមុននឹងនិយាយចេញមកព្រោះសម្ដីកាលណាចេញទៅក្រៅហើយយើងពិបាកនឹងលុបយើងមិនអាចកែវិញបានទេអញ្ចឹងសម្ដីដែលល្អអ្វីដែលអាចយើងអ្វីដែលយើងអាចគ្រប់គ្រងបានគឺមុនពេលយើងនិយាយប្រសិនបើអារម្មណ៍គំនិតទស្សនៈមុនដែលយើងចង់និយាយនេះយើងទុកនៅក្នុងខ្លួនរបស់យើងគឺយើងអាចគ្រប់គ្រងវាបានតែនៅពេលដែលយើងនិយាយចេញទៅក្រៅហើយពាក្យសម្ដីឬក៏ទស្សនៈនោះវាបានគ្រប់គ្រងយើងមកវិញហើយបានហើយយើងមិនអាចកែតម្រូវឬក៏មិនអាចផ្លាស់ប្ដូរវិញដោយងាយស្រួលទេបើយើងពិនិត្យមើលនៅក្នុងហាឌីសរបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំដែលជាករិយាមុហម្មាត់សល្លឡោះសឡាំនោះគឺលោកបានរំលឹកផងដែរអំពីគ្រោះថ្នាក់នៃការនិយាយស្ដីនិងការមានភាពចាំបាច់ក្នុងការថែរក្សាវាឲ្យបានល្អនោះដោយមាននៅក្នុងហាឌីសអប៊ីហ៊ូរ៉ៃរ៉ាហ៍រ៉ាឌីយ៉ាល់ឡោះអានហ៊ូអិនណូសមិអានប៊ីសល្លឡោះសឡាំយ៉ាកូលអិនណលអាប់ដឡាយាតាកាឡាមូប៊ីលកាលីម៉ាទីម៉ាយាតាបៃយានូហ្វីហាيزل بها الى النار ابعد مما بين المشرق والمغرب حديث متفق عليه حديث لمسا នេះមានន័យថាជាសេចក្តីរាយការណ៍អំពីអបូរ៉ៃរ៉ារ៉ាឌីយ៉ាឡោះអានហ៊ូគាត់បានលឺនាប៊ីជាក្រៃយើងមូហាម៉ាត់ ṣ ល្លោះអាឡៃហ៊ីវ៉ាសឡាមមានប្រសាសន៍ថា innal 'abda la yatakallamu bil kalimati ជាការពិតមនុស្សយើងពេលខ្លះមកគាត់និយាយនៅពាក្យសម្ដីមួយ ma yatabayyanu fiha គាត់មិនបានយល់ច្បាស់គាត់បានមិនបានបញ្ជាក់ច្បាស់ចំពោះពាក្យសម្ដីនោះទេដែលធ្វើឲ្យគាត់ធ្លាក់នៅក្នុងឋានរូបអបអដដែលមានចងាយឆ្ងាយជាងទិសខាងកើតនិងទិសខាងលិចបើថាគាត់ចូលនៅក្នុងឋានរូបជ្រៅគ្រោះថ្នាក់ខ្លាំងមែនទែនដោយសារតែការនិយាយរបស់គាត់ដោយមានការគិតគូរដោយមានការពិចារណានៅក្នុងប្រសាសន៍របស់នប៊ីស្រឡោះស្ដាប់មួយទៀតនៅពេលដែលគេសួរលោកអំពីប្រការដែលនាំឲ្យមនុស្សលោកយើងចូលនៅក្នុងឋានរូបច្រើននោះជាងគេនោះលោកបានមានប្រសាសន៍ថាអលហ្វាមូវលហ្វារ៉ាជលោកបានឆ្លើយថាវាគឺជាមាត់នេះគឺប្រើពាក្យមាត់គឺការនិយាយនឹងឯងនឹងប្រដាប់ភេទបើថាប្រការពីរយ៉ាងនេះដែលបង្កឲ្យមនុស្សលោកយើងចូលឋានរូបច្រើនជាងគេនៅថ្ងៃបរលោកមានប្រសាសន៍មួយទៀតដែលមានហាឌីសមួយទៀតដែលជាប្រសាសន៍របស់ជាក្រៃយើងមូហាម៉ាត់សល្លោះអាឡៃហ៊ីវ៉ាសឡាំលោកបានមានប្រសាសន៍ថាមិនកានយុមីនូប៊ីឡាហ៊ីវ៉ាល់យ៉ោមិលអាខិរហ្វាលយ៉ាកុលខៃរ៉ានអូលីយ៉ស្មុតហាឌីសមុតតាហ្វាកុនអាឡៃហាឌីសនេះមានន័យថាប្រសិនបើបុគ្គលណាហើយគាត់មានអ៊ីម៉ានជឿជាមួយនឹងអល់ឡោះជឿចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាជាម្ចាស់និងជឿថាមានថ្ងៃបរលោកហ្វាលយ៉ាកុលខៃរ៉ានចូលឲ្យគេនិយាយឬក៏ពោលពាក្យដែលល្អល្អបើមិនដូច្នោះទេសូមឲ្យគេនៅស្ងៀមនេះជាការលឹកជាការណែនាំអំពីព្យាក្រៃយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំតេតូននឹងការថែរក្សាពាក្យសម្ដីក្នុងការប្រុងប្រយ័ត្នចំពោះពាក្យសម្ដីណាដែលមិនល្អនៅក្នុងការកត់ត្រាបានបញ្ជាក់អំពីភាពគ្រោះថ្នាក់នៃការនិយាយនិងការថែរក្សានោះក៏មានសាសនាវិទូអ៊ីស្លាមកាលពីសម័យមុនបាន
មានការរំលឹកមានការណែនាំអំពីគ្រោះថ្នាក់នៃការនិយាយនេះផងដែរមានសេចក្តីរាយការណ៍អំពីអបូបកររ៉ាឌីយ៉ាឡោះអានហ៊ូគាត់បានថែរក្សារហូតការពៀពាកសម្ដីរបស់គាត់មិនឲ្យមានអ្វីដែលចេញពីគាត់នៅពាក្យដែលគ្រោះថ្នាក់នៅពាក្យដែលមិនល្អនោះទេនេះនឹងក៏មានការកត់ត្រាផ្សេងផ្សេងទៀតជាច្រើនអំពីសាសនាវិទូស្នាមនេះសម័យមុនតាំងពីសម័យសាហាបរ៉ាឌីយ៉ាឡោះអានហ៊ូរហូតមកដល់សម័យយើងបច្ចុប្បន្ននេះគឺសាសនាវិទូស្នាមតៃដែលមានការណែនាំមានការរំលឹកគ្នាឲ្យយកចិត្តទុកដាក់ក្នុងការថែរក្សាពាក្យសម្ដីក៏ដូចជាការពៀរការនិយាយរបស់ខ្លួនកុំឲ្យធ្លាក់ទៅក្នុងប្រការដែលខុសឆ្គងធ្លាក់ទៅក្នុងប្រការដែលនាំគ្រោះថ្នាក់ដល់អ្នកដទៃនាំផលវិបាកដល់អ្នកជុំវិញខ្លួនយើងផងដែរចានេះជាសក្តីផ្ដើមតាកតោងនឹងគ្រោះថ្នាក់នៃការនិយាយរបស់យើងហើយដល់ពេលនេះខ្ញុំសូមគោរពអញ្ជើញសាសវសាលីវិនសាឡេដើម្បីចូលរួមចែករំលែកនៅក្នុងប្រធានបទរបស់យើងដែលតាកតោងនឹងគ្រោះថ្នាក់នៃការនិយាយនេះផងដែរហ្វលយតហ្វតលមស្គូរ៉ាبسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته الحمد لله جبتهم شكر الله سبحانه وتعالى الله ما أنسمرو الآي ជាទាំងអស់គ្នាសម្រាប់ការផ្ដល់នូវចំណេះដឹងតាមរយៈវេទិកាអប់រំជារៀងប្រចាំហើយបន្តមកខ្ញុំសូមសួរគុណចំពោះអសស្មានអសានមូសាអាហ្មាត់ហើយក៏ដូចជាសួរអរគុណចំពោះបងប្អូនដែលតែងតែយកចិត្តទុកដាក់ក្នុងការតាមដានកម្មវិធីរបស់ពួកយើងខ្ញុំទាំងអស់គ្នាតាមរយៈវេទិកាអប់រំសាឡាំហើយនឹងបានផ្ដល់នៅខមមិនល្អល្អសម្រាប់លើកទឹកចិត្តដែលធ្វើឲ្យពួកយើងខ្ញុំមានអារម្មណ៍រីករាយនិងបន្តស្រាវជ្រាវដើម្បីផ្ដល់នូវចំណេះដឹងជាការដាស់តឿនសម្រាប់ទាំងអស់គ្នាអាល់ហមឌុលីឡាហ៍ជាថ្ងៃនេះសូមចូលរួមក្នុងការលើកយកអំពីគ្រោះថ្នាក់នៃអណាចដែលយើងឃើញថាច្បាប់សាសនាអ៊ីស្លាមរបស់យើងគឺបានយកចិត្តទុកដាក់ក៏ដូចជាណែនាំបរិស័ទរបស់ខ្លួនកុំឲ្យពាក់ព័ន្ធទៅនឹងទង្វើបាបកម្មមួយដែលផ្ដើមចេញពីអវយវៈដ៏ល្អគឺអណ្តាតនេះឯងប៉ុន្តែបែរទៅជាមនុស្សតែងតែយកអវយវៈនេះប្រើទៅលើផ្លូវខុសដែលនាំឲ្យបាបកម្មកើតមានសម្រាប់ខ្លួនគាត់តែម្ដងតែយើងឃើញថាបាបកម្មដែលកើតឡើងពីអណ្តាតនេះគឺច្រើនប្រភេទណាស់តែថ្ងៃនេះខ្ញុំសូមចូលរួមអំពីផ្ដើមដោយពាក្យថាកុហកការពុតកុហកនេះគឺជាប្រការមួយដែលអ៊ីស្លាមហាមឃាត់ដាច់ខាតព្រោះសាសនាអ៊ីស្លាមមានអ្វីមួយដែលអាចកំបាំងដែលជាទូននឹងបញ្ហាទំនាក់ទំនងគ្នាឬក៏ដើម្បីទាញយកផលចំណេញណាមួយរហូតដល់បំពេញទៅលើកិត្តិយសគ្នាទៅវិញទៅមកនោះទេព្រោះយើងឃើញជាក់ស្ដែងថាការពុតកុហកនេះគឺជាការបំពេញទៅលើគ្នាមានន័យថានិយាយរឿងមិនពិតមូលបង្កាច់នៅប្រការដែលមិនប្រសើរទៅលើពុំអ៊ីស្លាមដូចនេះក៏ដូចជាអ្នកចិត្តខាងរបស់ខ្លួនទីចំណុចនេះហើយដែលសាសនាអ៊ីស្លាមបានហាមឃាត់ជាដាច់ខាតចំពោះបញ្ហានេះយើងឃើញថាមានការបែងចែករបស់សាសនាវិទូអ៊ីស្លាមដែលដកស្រង់ចេញពីបន្ទូលរបស់អល់ឡោះនិងប្រសាសន៍របស់ជាការីមូហាម៉ាត់ជុំវិញបញ្ហានៃការពុតកុហកនេះដែលខ្ញុំសូមលើកយកមួយចំណុចមួយចំណុចដែលភ្ជាប់មកជាមួយនឹងផ្សាយដែលមានស្រាប់នៅក្នុងការពន្យល់បកស្រាយរបស់សាសនាវិទូអ៊ីស្លាមចំណុចទី1ក្នុងចំណោមប្រការដែលគុណធ្ងរកើតឡើងពីអណ្ដាតគឺពាក់ព័ន្ធទៅនឹងការភូតកុហកទៅលើអល់ឡោះហ៊ូស៊ុបហានតាឡាជាម្ចាស់និងទៅលើព្យាការីរបស់ទ្រង់មានន័យថាការមូលបង្កាច់ការភូតកុហកឡើងនេះគឺសំដៅទៅលើការពាក់ព័ន្ធនឹងប្រច្បាប់មានន័យថាអ្វីដែលអល់ឡោះជាម្ចាស់ទ្រង់មិនបង្កប់ប្រាបែរទៅជាមនុស្សថាអល់ឡោះបង្កប់ប្រាឬក៏អ្វីដែលអល់ឡោះជាម្ចាស់ចំណុចដែលអល់ឡោះហាមឃាត់បែរទៅជាមនុស្សថាចាត់ទុកថានោះគឺអ្វីដែលអល់ឡោះបង្កប់ប្រើទៅវិញមានន័យថាផ្ទុយស្រឡះដូចនេះដែរជាករីមូហាម៉ាត់អញ្ចឹងអ្វីដែលសំខាន់ដែលអ៊ូឡាម៉ាបានលើកឡើងរូបភាពដែលសំខាន់បំផុតនោះគឺមនុស្សដាក់ប្រការឬក៏អ្វីចំណុចណាមួយដែលអល់ឡោះជាម្ចាស់នៅជាករីរបស់ទ្រង់បានដាក់ថាជាប្រការហារ៉ាមមានអ្នកប្រការដែលហាមឃាត់នៅក្នុងច្បាប់ភាសាអ៊ីស្លាមបែរទៅជាមនុស្សចាត់ទុកថានោះ
rư có cần dô là nó chụp ra ca đá hạ nụ cụ tụ bình mê tùy tùy sở lạ rư có pra ca na hơi đây Allah nâng rô sô rô bà Allah xin mê chá đã thả lỡ chỉ lẽ khả nạch mắp thả an nhìn nhạc ở chỗ má bà tư chì mê nốt cùng nót nơi khuôn ái thả nụ chụp ra ca đã chụp áp hàm khó tụ bình ní cư chì rụp hiếp đề ca phút của họ đẹp đa âm chênh chì ẩn đá ní khuôn khuôn ná chùm đầy đi nhưng dân khuyên thà đôi đời Allah xin mê chá ba đồng đức nông cục kỳ Al-Quran chỉ cho ra còn lại để thêm xong lương dụng mới chùm đuốn là mày xong rốt là phê về địa và dưỡng đối được không bằng tu rồi bỏ lo để trung bà miên bằng tu thà Bismillahirrahmanirrahim wa man azlamu mimman iftara ala Allahi kadiba aw kazzaba bi ayatihi innahu la yuflihu zalimun nó sửa ra là nà mà dạy mà phê mùi nó không bằng tu này cứ miên đầy thà không biết là nà mà nè đại Ayutthaya chiên phổ phuận này đại pro đất riêng phút của họ đã từ lựa Allah thì mới cả nếu có phổ kê phạm để sai nơi vẽ khẽ khăn từ ayat ayat của Allah subhanahu wa ta'ala miền này tha nẹ nu hai chuyện nẹ đại mà ha sai Ayutthaya nông phê đã Allah thì mới cả trung rụng lực được nhé phổ kê bài từ chuyện này tới rồi khi nông phê đã vẽ kẻ sáng đưa vào ayat ayat của Allah trong Quran một hai lời thế này của cái bài thế kia thuộc từ cái này nó hai cái này là ayat để thầu phần chẳng sùng nua đó là đã đi thật thâm biên là nào mỗi ayat để thôi chương phụ nâng thi chẳng đi về phần đa âm trên chị ẩn đạt được này tại vừa ai vật lai luôn tới chị này đã phải kháng lên Allah của Subhanh là đoàn cùng rất tình đó Allah chẳng mấy cha ban bần to thì ta inna hu la yuflihu zalimun chỉ cần phật na một câu na đại propert ampe zalam ayat thì thôi đấy nhé, cứ phục hiện mình chụp chỉ đi. Nhưng phật nam chân phi ca đại có họ, phút có họ từ lời Allah xin mời cha, bổng viên từ lời chúa bảo Allah xin mời cha, nè tận ở cứ chụp chỉ đi. Nít chỉ một tu đồ bảo Allah của Subhan ta là. Khi ta đây Muhammad sallam có bàn đã bận tụng rằng quân chúa phu nè đại phút có họ từ lời tất cầm chúa bảo đồ bảo Allah của Subhan xin mời cha, tam về chết lúc từ tuổi dậu mộ. Nông phát sát rồi bác chết rồi Muhammad cứ lúc mà mình phát sát ha Man kazaba alayya muta'ammidan fal yatabawa maq'adahu minan nar miền đây thật bộ côn na hơi đã kịp phút của họ rất đứt rương của họ mà lời dương cứ mà lời chết rồi Muhammad đòi chết rồi nà cứ có bây nom một côn nô rồi còn nom một côn nô sẽ đặt ôi ông côi từ lời cả ấy đã dùng một việc lớn rồi có thua việc lớn nó ruộng chân lý cư chư ca phổ miên bần lai đã tu hiện phun ngô từ lớn đã đại phun họ một bằng cách từ lớn chưa cả đấy rồi Allah subhanahu taala lý cư phải phun từ lớn chấm mắt Allah subhanahu taala nhưng chúng đây lý cư bằng hai trăm giới được niết bàn đời xa ca ở đời xa ẩn đạt đại phổ lo không bị cả phật của hai cư chư một cột đại thế từ thuộc không thể chịu một chấm Allah subhanahu taala chân cả tu một cột lúc cầm rất na cả đời miền tu nơi ti miền thần á ở đứa con thái chết đăng nhà nào có nói con thái con prop rất bổng pin từ lịch vọng của Allah tam về giờ Allah mình thá thảo Allah thá Allah mình prá thảo Allah prá đối chiếc nét chiếc cái Muhammad ở quay đẹp chiếc cái mình prá được chiếc cái đấy prá tùy bị nút còn dồn xe hay còn ăn vật xe ăn nút còn sắp tới chỉ prạ cả đấy rồi đứt từ lứa Allah của Subhanh thì chắc nên chiếc cái đấy Muhammad tôi làm còn đây ca prạ đứt thì pì cứ ca prạ đứt từ lứa mà nút miền này thả một côn mà nẹt phát trượt đứt rướng mình bất từ lơ một côn mà nẹt tiết không nên chịu bong chịu ôn sát na tại mũi rồi còn mình mê sát na tại mũi và thật mà chọc hàm tại cứ bẹ con từ đường cơ thể yếu rồi còn bẹ con từ đường lười cả đồng bọc cực tỉ miền này thả đòi xa trong ban một bật luôn ái bẩm plan cơ thể yếu là được thấy rồi có trong ban trong sự bát tam đục hiệp nam mũi sắp chất bẩm plan cả phật thứ mấy bán ở bán trong sự bát bọc នៅក្នុងរូបភាពទាំងអស់នេះចំណុចទី2នេះវាថាពាក់ព័ន្ធនឹងមនុស្សប្រឌិតឬក៏ទាំងទ្រព្យសម្បត្តិទាំងកិត្តិយសនេះយើងឃើញថាអ៊ុលម៉ាលើកឡើងចំណុចតូចៗនៅក្នុងរូបភាពនេះទី1ដូចជាសហតតុសុមានន័យថាស័ក្តិសិទ្ធិប្រឌិតអញ្ចឹងដើម្បីកេងប្រវ័ញ្ចពីអ្នកដទៃឬក៏ដើម្បីបំផ្លាញកិត្តិយសពុះមួយខ្លួនឯងឬក៏បងប្អូនខ្លួនឯងឬក៏អ្នកជិតខាងទោះបីមិនមានសាសតាមសាសនាដូចគ្នាក៏ដោយដើម្បីយកឈ្នះឬក៏ដើម្បីជាការកេងប្រវ័ញ្ចគាត់សុខចិត្តប្រឌិតនៅស័ក្តិសិទ្ធិប្រឌិតអញ្ចឹងនេះគឺជាបាបកម្មខ្លួនណាជាងការប្រឌិតស័ក្តិសិទ្ធិប្រឌិតឲ្យវាផ្ដើមចេញពីពាក្យសម្ដីនឹងឯងពីអណ្ដាតនឹងឯងដែលជាគ្រោះថ្នាក់បំផុតឯង
យើងមើលជាសារីមូហាម៉ាត់សាឡាមលោកបានបញ្ជាក់តទៅនឹងបញ្ហាការប្រឌិតនៅសាក្សីប្រឌិតថាអាឡាអ៊ុនប៊ីអ៊ូគុំបិអកបរិលកបាអ៊ីតអតិស្រាកូប៊ីឡាអោអវកូគុលវ៉ាលីដៃវកាមុតតគីអានហ្វជាលាសាធុមកាឡាអាឡាហ្វវកោលហ្សូរអាឡាវ៉ាសាហាដាតហ្សូរមានន័យថាខ្ញុំសូមរំលឹកប្រាប់ពួកអ្នកទាំងអស់គ្នាថាក្នុងចំណោមប្រការដែលបាបកម្មធំនៃប្រការបាបកម្មធំទាំងឡាយគឺមានអលអ៊ីស្រាកូប៊ីឡាគឺការសេរិកការធ្វើពហុទេពនិយមជាមួយនឹងព្រះអម្ចាស់ជាម្ចាស់ពអពុគុលវ៉ាលីដៃនៃការធ្វើបាបឪពុកម្ដាយទៅរះកឪពុកម្ដាយបន្ទាប់មកនប៊ីក៏អង្គុយផ្អែកទៅលើកៅអីហើយក៏លោកបានបន្តទៀតថាអាឡាវ៉ាកូលហ្ស៊ូរអាឡាវ៉ាសាហាដាតហ្ស៊ូរមានន័យថាតើមិនមែនទេឬពាក្យសម្ដីឬក៏ការពុតកុហកតាមរយៈពាក្យសម្ដីឬក៏ការធ្វើស័ក្តិសិទ្ធិប្រឌិតឬពាក្យសម្ដីប្រឌិតក៏ស័ក្តិសិទ្ធិប្រឌិតចឹងនិយាយថាស័ក្តិសិទ្ធិប្រឌិតក៏ចូលក្នុងករណីនៃបាបកម្មធំហើយពាក្យសម្ដីប្រឌិតក៏ចូលនៅក្នុងបាបកម្មធំផងដែរចឹងនេះគឺជាការបំរាមរបស់ជាសារីមូហាម៉ាត់ទៅលើការប្រើអណ្ណាតដោយសារការព្រមានការប្រឌិតទៅលើរឿងណាមួយដែលវាមិនមែនជារឿងពិតចឹងនេះគឺជាការបំរាមឬក៏ហាមគាត់ដាច់ខាតក្នុងចំណោមការប្រឌិតរឿងទៅលើមនុស្សនេះឯងនេះនោះគឺមានការអលហលហ្វូហ្សូរ៉ាមានន័យថាការសម្បត្តិប្រឌិតចឹងយើងឃើញថាការសម្បត្តិប្រឌិតនេះគឺសំដៅទៅលើថាចង់បានចង់ឈ្នះចង់ចាញ់សម្បត្តិប្រឌិតមានន័យសម្បត្តិមិនមែនជារឿងពិតឲ្យតែឈ្នះទោះបីជារូបភាពណាក៏ដោយក៏គាត់ឃើញធ្វើដែរចឹងនេះត្រូវបានច្បាប់ហាមហើយវាកើតឡើងពីពាក្យសម្ដីពាក្យអណ្ដាតដែរដែលវាជារឿងគ្រោះថ្នាក់បំផុតចឹងយើងមើលជាសារីមូហាម៉ាត់លោកបានរំលឹកថាមិនហាលហ្វអាឡាយាមីនីសបរិនយកតតយូបិហាមាលមាលអមរិនមុស្លីមិនវហូហ្វីហាហ្វាជីរុនលកីយ៉ាឡោះអាឡៃហ្គាដបាតមានន័យថាបុគ្គលណាហើយដែលគាត់ស្បត់បំពេញហើយគាត់សវើអត់ធ្មត់នឹងការស្បត់បំពេញនេះមានន័យថាគាត់ប្រឹងធ្វើតែម្ដងដើម្បីឲ្យបានឈ្នះហើយដើម្បីអីដើម្បីជាការប្រយោជន៍ទាញយកទ្រព្យសម្បត្តិរបស់អ្នកដទៃជាអ្នកមូស្លីមឬក៏អ្នកមិនមែនមូស្លីមដែរវ៉ាហ៊ូហ្វីហាហ្វាជីរុនហើយគាត់ក្នុងនាមជាអ្នកដែលសាងអំពើបាបកម្មជាជនល្មើសពេលហ្នឹងបើគាត់បានធ្វើដូច្នេះគឺក៏ប្រគល់ណាដែលបានធ្វើដូច្នេះដែលផ្ដើមចេញពីអណ្ដាតរបស់គាត់នេះថ្ងៃក្រោយទៅគាត់នឹងជួបអង្គអឡោះជាម្ចាស់ក្នុងពេលដែលអឡោះជាម្ចាស់ខឹងសម្បាលើគាត់បំផុតអញ្ចឹងមានន័យថាមិនមែនជាការលើកទឹកចិត្តទេប៉ុន្តែផ្ទុយទៅវិញត្រង់នៅខាងសមាជិកបុគ្គលនោះដោយសារតែគាត់ជាអ្នកដែលប្រឌិតតាមរយៈការពុតកុហកទៅលើមនុស្សនេះឯងឬក៏កិត្តិយសក្នុងនោះដែរយើងឃើញថាការសម្បត្តិក្នុងពេលដែលលក់ដូរលក់ទំនិញលក់អីជាការសម្បត្តិនេះវាប្រាំទេជាអំណាចរបស់យើងប៉ុន្តែវាជាការបំផ្លាញកិត្តិយសឬក៏ទាមទារពីសម្បត្តិរបស់អ្នកដទៃឬក៏ការកឹបកេងពីសម្បត្តិរបស់អ្នកដទៃដោយសារការកុហករបស់យើងនៅពេលដែលយើងលក់ដូរចឹងនេះត្រូវបានច្បាប់ថាយើងឃើញថាជាសារីបានបញ្ជាក់នៅក្នុងប្រសាសន៍របស់លោកថាអលយាមីនុលកាឌីមូកាឌីបាទូមុនហ្វីកាតុនលីសិលអាទីមុមហ៊ីកាតុនលីលកាស្បីអូលីលបរតាមានន័យថាការសម្បត្តិដោយការកុហកសម្បត្តិបំពេញដោយការកុហកវាទាញប្រយោជន៍សម្រាប់លក់សម្រាប់ឯទំនិញមែនប៉ុន្តែវាត្រូវបាត់បង់នៅភាពរីចម្រើននៃផលដែលអល់ឡោះជាម្ចាស់ផ្ដល់ឲ្យប្រកាសអញ្ចឹងចង់និយាយថាបុគ្គលម្នាក់បើសិនជាគាត់លក់ដូរហើយគាត់កុហកពាក្យសម្ដីគាត់ចេញទៅកុហកតែម្ដងគាត់វាបានលក់ដាច់ហើយក៏ប៉ុន្តែចំណូលដែលគាត់បានមកនេះគ្មានការទីចម្រើនទេសម្រាប់ទស្សនៈនៅក្នុងសាសនាឥស្លាមមានន័យថាជាការលួចតាក់ដែលកັບពេងលួចតាក់បានមកពីការកេងប្រវ័ញ្ចប្រើពីពាក្យសម្ដីរបស់គាត់ប្រើពីការពុតកុហករបស់គាត់នេះឯងចឹងចម្រាញ់នេះហើយដែលច្បាប់សាសនាឥស្លាមហាមដាច់ខាតគឺមិនអនុញ្ញាតឲ្យអ្នកអ៊ីស្លាមម្នាក់និយាយឬក៏ធ្វើទង្វើបែបនេះទេចំណុចមួយទៀតដែលពាក់ព័ន្ធទៅនឹងគ្រោះថ្នាក់នៃអណ្ដាតនេះនោះគឺការនិយាយដើមគ្នាការនិយាយដើមគ្នាគឺជាការគឺជាគ្រោះថ្នាក់មួយធ្ងន់ណាស់ដោយសារការនិយាយដើមគ្នានេះគឺជាការនិយាយរឿងមិនពិតព្រោះការណានិយាយរឿងពិតវាមិនអីទេប៉ុន្តែបើនិយាយរឿងមិនពិតនោះហើយជាការនិយាយដើមគ្នាចាយើងឃើញថាអល់ឡោះជាម្ចាស់បានហាមនៅក្នុងគម្ពីរអល់កុរអាននៅក្នុងសូរ៉ាអល់កុជរ៉តអាយ៉ាទី12ថាبسم الله الرحمن الرحيم ولا يغتب بعضكم بعضا اي يحب احدكم ان ياكل لحم اخيه ميتا فكرهتموه واتقوا الله ان الله تواب رحيم
មានន័យថាពួកអ្នកទាំងអស់គ្នាមិនត្រូវនិយាយដើមគ្នាទេណាថាតើពួកអ្នកតើម្នាក់ណាក្នុងចំណោមពួកអ្នកពេញចិត្តស៊ីសាច់ពោះមួយគ្នាឯងជាខ្មោចសត្វឬមានន័យថាចាត់ទុកថាបើនិយាយដើមគ្នាហាក់បីដូចជាយើងស៊ីសាច់ពោះមួយគ្នាឯងដែលคล้ายទៅជាខ្មោចហើយដែរបាសារីទូមូគឺពួកអ្នកពិតជាមិនពេញចិត្តការស៊ីសាច់ពួកមួយគ្នាឯងជាខ្មោចហើយនោះទេតែបើអ្នកឯងមិនពេញចិត្តហ្នឹងក៏មិនត្រូវនិយាយដើមគ្នាព្រោះការនិយាយដើមគឺប្រៀបបានដូចជារូបភាពនេះវត្តកុលឡោះចូលពួកអ្នកកត់ថាអល់ឡោះហើយអល់ឡោះជាម្ចាស់ទ្រង់មហាសែនជាអ្នកទទួលការសារភាពហើយនឹងជាអ្នកដែរសិនអស់ប្រណីអញ្ចឹងបើសិនជាខុសគឺបញ្ញាបញ្ញាក្នុងការធ្វើក្នុងការដែរលៀងបាបកម្មនេះវិញយើងឃើញថាតើដូចម្តេចដែលហៅថាការនិយាយដើមគ្នាការនិយាយដើមគ្នាយើងឃើញថាអ្វីដែលនាវីសសឡាមលោកបានឆ្លើយទៅនឹងសួរសាវ័តទាំងអស់បន្ទាប់មកលោកឆ្លើយប្រាប់នាវីថ្ងៃមួយបានសួរសាវ័តដែលនៅជុំវិញខ្លួនរបស់លោកថាអតតរូណមលរីបាទតើពួកអ្នកស្គាល់ទេឬក៏ពួកអ្នកដឹងទេដូចម្តេចដែលហៅថាការនិយាយដើមរីបាទគឺការនិយាយដើមគ្នានោះកលូអល់ឡោះវ៉ារ៉ាស៊ូលអាឡាមពេលនោះបណ្ដាសាហ្វាត់មិត្តសម្លាញ់របស់នាប៊ីសាឡាមបានឆ្លើយមកវិញថាមានតែអល់ឡោះនិងព្យាករណ៍របស់អល់ឡោះទេដែលដឹងបំផុតអំពីនិយមនេះអល់ឡាពេលនោះនាប៊ីបានមានប្រសាសន៍ថាទីគ្រូអផកប៊ីម៉ាយ៉ាប្រះគឺការរំលឹករបស់ពួកអ្នកទាំងអស់គ្នាឬថាការរំលឹករបស់អ្នកឯងចំពោះពូមួយរបស់ឯងចំពោះពូមួយរបស់អ្នកឯងនៅអ្វីដែលគាត់អត់ពេញចិត្តអញ្ចឹងមានន័យថាពាក្យថានិយាយដើមគឺសំដៅទៅលើថាបុគ្គលម្នាក់គាត់រំលឹករឿងរបស់បុគ្គលម្នាក់ទៀតដែលអវត្តមាននៅទីនោះក្នុងពេលដែលរឿងនោះម្ចាស់ខ្លួនរបស់គេមិនទៅចិត្តនោះហើយគឺជានិយមន័យនៃការនិយាយថាភ្លេចអញ្ចឹងបើសិនជាយើងឃើញចំណុចនេះមានន័យថាគ្រោះថ្នាក់មែនទេជួនកាលយើងគិតថាល្អនិយាយអំពីរឿងអ្នកបុគ្គលផ្សេងទាំងគាត់ចេះល្អតែយើងគួរថាយើងនិយាយពីចំណុចវិជ្ជមានរបស់គាត់ប៉ុន្តែអ្នកខ្លះសូម្បីតែចំណុចវិជ្ជមានរបស់គាត់ក៏គាត់អត់ចង់ឲ្យនរណាដឹងដែរគាត់ខ្លាចគាត់ទុកអារម្មណ៍វាអត់បានទៅជាមោទនភាពអញ្ចឹងមានន័យថាគាត់អត់ចង់ឲ្យរំលឹកទេឥឡូវយើងមើលពេលដែលព្យាករីមូហាម៉ាត់និយាយដូចនេះហើយសាហាបាត់ក៏មានចងល់ក៏សួរនាវីទៀតថាចាយ៉ារ៉ាស៊ូលឡោះបើអ្វីដែលលិននិយាយពីរឿងពោះមួយរបស់លិននេះវាដូចអ្វីដែលលិននិយាយមែនមានន័យថាបើលិននិយាយថាបុគ្គលនឹងវាចេះលក្ខណៈបុគ្គលចេះរឿងពិតគឺបុគ្គលនឹងឃើញចឹងមែនតើវាខុសដែរឬក៏អត់នាវីសុសឡាមបានបញ្ជាក់ថាإن كان فيه ما تقول فقد اغتبته وإن لم يكن فيه فقد بهته نبي ថាឆ្លើយទៅនឹងសំណួរសាវ័តដែលមានចង្វាក់ដូចនេះថាប្រសិនបើដូចបើសិនជាសមាសភាពដែលអ្នកឯងនិយាយអំពីគាត់ហ្នឹងវាមានរឿងដូចដែលអ្នកឯងនិយាយមែនមានឯងនិយាយរឿងពិតមែនគឺអ្នកឯងនិយាយដើមគាត់ហើយឃើញទេហើយប្រសិនបើផ្ទុយទៅវិញបើសិនជាអ្នកឯងនិយាយខុសពីការពិតខុសពីអ្វីដែលគាត់មានគាត់មានរឿងលក្ខណៈចេះណាឯងបើទៅនិយាយចេះណាអានឹងតែឯងមូលបង្កាច់គាត់ហើយអញ្ចឹងចំណុចនេះគឺលំមាក់ក្នុងការទឹកផុតអំពីពាក្យថានិយាយដើមនេះណាពីព្រោះនៅក្នុងអត្ថន័យដែលព្យាករណ៍មូហាម៉ាត់ពន្យល់នេះក៏បង្ហាញប្រាប់ថាចំណុចខ្លះម្ចាស់ខ្លួនគឺអត់ចង់ឲ្យនិយាយហើយយើងបែរទៅជានិយាយពេលខ្លះគឺវាចូលទៅក្នុងការនិយាយដើមវិញអានឹងយើងនិយាយពីចំណុចវិជ្ជមានហ្នឹងមានតែដូចអ្វីដែលគាត់មានប៉ុន្តែបើសិននិយាយខុសពីការពិតយើងមូលបង្កាច់គេសិតតែជារូបភាពនៃការទស្សនៈទៅដូច្នេះចំណុចនេះវាមិនប្របីអ្នកមូស្លីមរំលឹកអំពីឈ្មោះបុគ្គលម្នាក់ហើយអំពីលក្ខណៈរបស់គាត់ទេយើងអាចរំលឹកជាឧទាហរណ៍ថាមានបុគ្គលម្នាក់ដែលគាត់មានលក្ខណៈល្អគួរជាគំរូគេធ្វើអញ្ចឹងធ្វើអញ្ចឹងអ្នកពលជីវិតរបស់គាត់ក៏ធ្វើអញ្ចឹងដែរអញ្ចឹងចំណុចនេះយើងអត់ចេញឈ្មោះបុគ្គលណាទេអញ្ចឹងវាអាចឲ្យតែយើងលើកចំណុចវិជ្ជមានមកដើម្បីឲ្យមនុស្សនេះយកអនុវត្តតាមអានេះគឺអូឡាម៉ាក់ឡាថាលើកឡើងថាវាអត់បញ្ហាទេបើសិនយើងអត់បានចេញឈ្មោះបុគ្គលណាទេព្រោះកាលណាយើងរំលឹកពីបុគ្គលនោះហើយសកម្មភាពរបស់គាត់បើវាដូចក៏នៅវាថានឹងនិយាយដើមវាដែរតែបើខុសពីការពិតទៅជាមូលបង្កាច់ចេះទូសាទៅពីចេះទូសាទៅពីយើងឃើញថាបាបកម្មរបស់អ្នកដែរនិយាយដើមគ្នាមូលបង្កាច់គ្នានេះគឺបាបកម្មធุนណាយើងមើលជាសារីមូហាម៉ាត់សុសឡាមនៅពេលដែលលោកត្រូវបានគេអ៊ីស្រាមីរ៉ាចយកឡើងនៅវិយើងយកគាត់ឡើងទៅលើមេឃដើម្បីទៅទទួលសម្រាប់យ៉ាងប៉ុន្តែព្រឹត្តិការណ៍មួយចំនួនត្រូវបានអល់ឲ្យគាត់ឃើញឲ្យគាត់ឃើញណាអញ្ចឹងគាត់ឃើញគាត់ថាគាត់បានដើរឆ្លងកាត់មនុស្សមួយក្រុមហើយក្នុងមនុស្សមួយក្រុមហ្នឹងគឺមានមួយក្រុមដែលកំពុងតែធ្វើសន្តិកម្មដល់ខ្លួនឯងមានន័យថាកញ្ចក់មកគាត់វែងវែងហើយគាត់ខ្វេះមុខខ្វេះមាត់ខ្វេះដើមទ្រូងរបស់គាត់ជារហូតដល់ឈាមរហែករហែក
เป็นเชื่อใจมุฮัมมัดบันส่วนอิบราเอลและมีตัวในที่น้อมเชื่อใจมุฮัมมัดจะจบในอัลลอฮ์เนาะส่วนแต่ก็ส่วนทางบอกกุลมันฮะอุลัยยาอิบรีถ้าบอกสมาสเพียบอกกุลนี่เกี่ยนะกอลฮะอุลัยอิลลัซีนยะกูลูมะยะกูลูนะลูฮูมันนาสิวะยะกออูนะฟีอะอรอดิฮิมอิบรีมันคล้ายท่านเนี่ยทั้งอันนี้ให้เกี่ยนะได้บานสร้างบาปกรรมในเรือโลกใบนี้ตามระยะในการซีไซต์กลุ่มบุญที่ให้ซีไซต์มาลูกสมดาวจะเลื่อนเหยียดดังเพ่มานาซีไซต์กลายนี่คือเหยียดดังเพ่ហើយជាអ្នកដែលបង្កគេហៅទៅទៅកកាយនៅក្នុងសត្វយុះរបស់មនុស្សមានន័យថាសើបការទៅបំផ្លាញសត្វយុះនេះអាក្រក់ទេអ្នកនោះអាយកររូបភាពនៃការងារដែរអញ្ចឹងបាបកម្មធ្ងន់ណាស់ចំណុចនេះរហូតដល់ថ្ងៃបរលោកគឺបើសិនជាគាត់ធ្វើបាបកម្មនេះអានឹងគាត់លើមកគាត់ផ្សេងតែបើមិនទេគឺនៅទទួលកម្មតាំងពីពេលដែលគាត់ស្លាប់ទៅរហូតតែម្ដងចឹងមានន័យថាការនិយាយដើមព្រះនេះគឺស្ថានភាពធ្ងន់ធ្ងរមិនមែនជារឿងមួយស្រាលទេហើយយើងឃើញថាតែមួយទៀតនៅពីយើងសូសាឡាមក៏បានបញ្ជាក់ផងដែរនៅក្នុងអត្ថន័យដែលថាឲ្យបណ្ដាអ្នកដែលមានជំនឿនឹងអណ្ដាតប៉ុន្តែអ៊ីម៉ានអត់ទាន់ចូលនៅក្នុងខ្លួនមានន័យថាសម្ដៅទៅលើពុំមូណាហ្វីហ្វីនដែលមានចរិតពុតបុតនោះអណ្ដាតរបស់គាត់ក៏ថាគាត់មានអ៊ីម៉ានថាអ៊ីម៉ានក្នុងចិត្តរបស់គាត់អត់ទាន់ទេនប៊ីបានថាម៉េចបានណែនាំអ្នកទាំងអស់គឺថាកុំនិយាយដើមអ្នកមូស្លីមឬគ្នាអស់ហើយកុំតាមបដិបត្តិមើលនៅកំហុសខុសឆ្គងនៅចំណុចខ្វះខាតរបស់អ្នកអ៊ីស្លាមដូចគ្នាពីព្រោះថាបើសិនជាអ្នកឯងប្រឹងប្រែងតែស្វែងយល់តែពីកំហុសរបស់អ្នកដទៃហើយអល់ឡោះថ្ងៃក្រោយគឺអល់ឡោះជាម្ចាស់ក៏បណិតទៅលើកំហុសរបស់អ្នកឯងហើយអល់ឡោះបំគេថាបញ្ចេញកំហុសរបស់អ្នកឯងឲ្យមនុស្សទូទៅនៅក្នុងផ្ទះរបស់អ្នកឯងទាំងនោះអញ្ចឹងមានន័យថាអល់ឡោះនឹងសាងអតកមកវិញខ្ពស់ជាងអ្នកឯងដែលអ្នកឯងធ្វើទៅលើអ្នកមូស្លីមដូចគ្នាទាំងកន្លែងនេះហើយដែលទាមទារឲ្យយើងគឺត្រូវមានការប្រុងប្រយ័ត្នចំពោះបញ្ហាការនិយាយតាមគ្នាវាមិនជាប្រការមួយដែរដែលល្អនោះទេចំណុចមួយទៀតដែលខ្ញុំគិតថាអាចថាចូលរួមជាចំណុចចុងក្រោយគឺអន្តមីមាគឺការមូលបង្កាច់គ្នាអញ្ចឹងរូបភាពនេះគឺមិនខុសគ្នាទេការមូលបង្កាច់គ្នាយើងដឹងហើយថាគឺជាការចម្លងពាក្យមួយទៅពាក្យមួយដើម្បីធ្វើម៉េចឲ្យគេវិនិច្ឆ័យនៅក្នុងបញ្ហាការរស់នៅរបស់ពួកគេយើងឃើញថាអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកនៅក្នុងគម្ពីរអល់កុរអានក៏ដូចជាក្នុងប្រសាសន៍របស់ជាតិមូហាម៉ាត់គឺមានច្រើនជុំវិញបញ្ហាបាបកម្មឬក៏ហាមផុតចំពោះអ្នកដែលមួយបន្តិចគេយមអល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ាហាម៉ាហ្សាដែលយើងសូត្រជាប្រចាំថាវ៉ៃលុលលីគុលលីហ៊ុមាហ្សាទិលលុមាហ្សាដែលមានន័យថាវិនាសាហើយអន្តរាហើយហើយថាទីកទីអស់ហើយមានអ្នកបំផ្លាញអស់ហើយចំពោះអ្នកណាហើយដែលគាត់មូលបង្កាច់គេហើយនឹងនិយាយដើមគេអញ្ចឹងមានន័យថាអល់ឡោះផ្ដើមនៅក្នុងសូរ៉ាហាម៉ាហ្សានេះក៏ដើមដោយឲ្យវិនាសាតែម្ដងគឺបុគ្គលដែលមួលបង្កាច់គេបុគ្គលដែលនិយាយដើមគេគឺអល់ឡោះមិនទុកឲ្យទេគឺមិនទុកឲ្យជាដាច់ខាតអញ្ចឹងមានន័យថាធនធ្ងរហើយនៅក្នុងអាយ៉ាតផ្សេងៗទៀតក៏ដូចគ្នាដែរគឺមានច្រើនកន្លែងហើយបើនិយាយអំពីហាឌីសរបស់នប៊ីយើងនប៊ីយើងបានបញ្ជាក់ថាឡាយ៉ានគុលយ៉ានណាតអណមមានន័យថានឹងមិនបានចូលសូរ៉ាហ្សាទេគឺអ្នកដែលនិយាយមួលបង្កាច់គេហើយអាចើបនៅក្នុងពុវោតគាត់ធ្ងន់ធ្ងរដែរសម្រាប់អ្នកដែលនិយាយបួចបង្កាច់គេដែរយើងមើលប្រវត្តិមួយដែលអ៊ូឡាម៉ាគាត់បានលើកឡើងថាជាប្រវត្តិមួយដែលពិតប្រាកដហើយវាគ្រោះថ្នាក់របស់អ្នកដែលនិយាយដើមពីនោះគឺក្នុងប្រវត្តិនោះគឺបាននិយាយថាមានបរិសម្នាក់គាត់លក់ខ្ញុំបម្រើរបស់គាត់មានអ្នកក្នុងនាមគាត់ជាតកែនៃខ្ញុំបម្រើនេះគាត់លក់ខ្ញុំបម្រើគាត់បន្តឲ្យអ្នកដទៃពេលដែលគាត់លក់នេះអ្នកដែលចង់ទិញមកទិញនេះគាត់បានប្រាប់ថាខ្ញុំបម្រើរបស់គាត់នេះគឺល្អទាំងអស់លើកលែងតែមួយគត់ដែលអាក្រក់គឺគាត់ជាណាម៉ាមែនជាអ្នកដែលដើរមួយបង្កាច់គេពំរឿងមួយទៅរឿងមួយបង្កបញ្ហាប៉ុន្តែអ្នកទិញក៏ថាខ្ញុំយល់ព្រមខ្ញុំទទួលបានប៉ុន្តែខ្ញុំនៅតែទិញក្មេងនេះដដែលពេលដែលក្មេងនេះទៅនៅជាមួយតកែថ្មីនេះថ្ងៃមួយថាកូនក្មេងដែលជាខ្ញុំបម្រើគេនេះបាននិយាយប្រាប់ប្រពន្ធរបស់តកែនោះថាខ្ញុំយល់ឃើញថាតកែប្រុសនេះគឺអត់ស្រឡាញ់អ្នកស្រីទេពីព្រោះគាត់ចង់យកប្រពន្ធមួយទៀតដើម្បីយកឲ្យបានសេចក្តីសុខរបស់គាត់អញ្ចឹងជាការល្អគឺអ្នកស្រីគួរតែកាត់សក់របស់គាត់ព្រមមានឡាមានអីទៅដើម្បីកោរសក់របស់គាត់នៅពេលដែលគាត់ដេកដើម្បីយកវាមកធ្វើសិហិតធ្វើមន្តអាគមដើម្បីឲ្យទាញចិត្តរបស់គាត់មកស្រឡាញ់ឯងវិញកុំឲ្យគាត់ចង់មានប្រពន្ធទី2មួយទៀតដល់ឥឡូវរៀនប្រាប់ប្រពន្ធគេហើយក៏ជួបតកែប្រុសក៏គាត់និយាយប្រាប់តកែប្រុសថាប្រពន្ធរបស់អ្នកបងប្រពន្ធរបស់លោកដូចជាមានសហាយស្មន់ហើយគាត់មានបំណងសម្រាប់លោកឯង
អញ្ចឹងប្រសិនបើលោកឯងចង់ច្បាស់រឿងនេះលោកឯងធ្វើជាដេកលក់ទៅពេលហ្នឹងលោកឯងនឹងបានដឹងព័ត៌មាននេះអញ្ចឹងបរិសុទ្ធជាតកែហ្នឹងក៏ជឿក៏ដេកក៏ធ្វើជាដេកលក់អញ្ចឹងស្ត្រីដែលជាប្រពន្ធនេះពេលដែលប្តីថាដេកលក់ហើយគាត់ក៏យកឡានយកអីមករៀបគម្រោងដើម្បីមកកោសក់ក៏សក់ប្តីដើម្បីយកទៅធ្វើមុនដល់គុំតាមរយៈសក់នេះឯងដល់ពេលមកនោះប្តីនេះដឹងខ្លួនឃើញថាឡាមនៅនឹងដៃរបស់ប្រពន្ធគិតថាប្រពន្ធសម្លាប់ខ្លួនមកសម្លាប់គាត់ហើយអញ្ចឹងគាត់ក៏សម្លាប់ប្រពន្ធគាត់ដែរដល់ពេលព័ត៌មាននេះដឹងដល់គ្រួសាររបស់ខាងស្រីប្រពន្ធគ្រួសាររបស់ខាងស្រីមកសម្លាប់បរិះនេះដែរតែស្ដាច់ខ្លាយដែរតែអញ្ចឹងវាកើតឡើងនឹងការសម្លាប់គ្នាតគ្នាទៅវិញទៅមករវាងពលសម្ព័ន្ធទាំងពីរមួយខាងស្រីមួយខាងប្រុសនេះជារូបភាពនៃអ្នកដែលមូលបង្កាច់គឺដូចនេះឯងបង្កើតនៅបរិយាកាសអត់មានឲ្យនរណាមួយមានសុភមង្គលទេចឹងនេះគឺជារឿងពិតដែលគោលបំណងគាត់លើកឡើងថាវាជារឿងមួយដែលកើតឡើងពិតប្រាកដហើយដោយសារពេលវេលាខ្លីខ្ញុំសូមធ្វើការណាស់ស្ថានប៉ុណ្នេះហើយអញ្ចឹងឡោះទៅឲ្យសិស្សមួយសារលោកបន្ថែមតទៅទៀតព្រោះយើងឃើញថាគ្រោះថ្នាក់នៃអណ្ដាតនេះគឺវាមានរឿងច្រើនដែលទាមទារឲ្យពុំមួយស្លាំយកចិត្តទៅដាក់មែនទែនហើយសូមឲ្យមានការប្រុងប្រយ័ត្នដោយស្ទាក់ស្មានបានលើកឡើងថាពាក្យសម្ដីកាលណានិយាយចេញហើយតាមចាប់វិញមិនបានទេកាលណានិយាយចេញហើយគឺតាមចាប់វិញមិនបានទេវាគ្រោះថ្នាក់ណាស់អញ្ចឹងត្រូវឲ្យមុនប្រុងប្រយ័ត្នគឺប្រុងប្រយ័ត្នឲ្យខ្ពស់ពលគឺមុននិយាយត្រូវបង្វិលឲ្យបានច្រើនជុំគិតឲ្យបានច្បាស់លាស់ដើម្បីជៀសវាងគ្រោះថ្នាក់នេះកើតឡើង هذا وصلى النبي جل وعلا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته الحمد لله نسوق رب تعالى الله كن جبو أساس غزالي فنوكا جورون دال جي سكري رملك ركنا سحة جمبو ក្រុមនាងខ្ញុំក៏ដូចជាបងប្អូនដែលកំពុងតែតាមដានស្ដាប់ក្នុងទស្សនកម្មវិធីរបស់យើងផងដែរចំណុចដែលខ្ញុំចាប់អារម្មណ៍នៅក្នុងការបកស្រាយរបស់សាស្ត្រាចារ្យការនិយាយដើមសម្រាប់ខ្ញុំគឺគេឃើញថាបងប្អូនយើងច្រើនខ្លះគាត់មានការយល់ច្រឡំថានៅពេលដែលយើងនិយាយពិតអំពីអ្នកដតីគឺវាជារឿងមួយដែលយើងត្រូវនិយាយដល់យើងមិនមានបញ្ហាអ្វីទេតែខ្លះយើងដោយគិតអញ្ចឹងដោយសារតែអ្វីដែលយើងនិយាយនេះពិតហើយយោងតាមការបកស្រាយរបស់អសនេះគឺឃើញថាការនិយាយពិតរបស់អ្នកតន្ត្រីរបស់បងប្អូនយើងហើយយើងនឹងហើយគឺគេរាប់ថាជាការនិយាយដើមព្រោះម្ចាស់ខ្លួនរបស់គាត់មិនពេញចិត្តតែបើទោះជាមានការហាមឃាត់បែបនេះក្តីអ៊ីស្លាមក៏បានបើកច្រកឲ្យតាមការបកស្រាយរបស់អសឃើញថាយើងអាចរំលឹករឿងនោះតាមរយៈការមិនលើកអំពីឈ្មោះរបស់គាត់បារាសកម្មភាពឬក៏ទង្វើល្អអីដែលយើងចង់បង្ហាញហើយអ្នកតន្ត្រីយកគំរូតាមឬអនុវត្តតាមដោយយើងលើកជាសាច់រឿងដោយមិនបានរំលឹកឈ្មោះហើយចំណុចមួយទៀតដែលគ្រោះថ្នាក់ក្នុងការប្រើប្រាស់អំណាចក្នុងការប្រើប្រាស់ពាក្យសម្ដីនេះគឺការនិយាយយុបយុបដោយស្ថាប័នលើកឡើងចុះក្រោយមិនមែនអល់ហាំឌូលឡាថ្លែងអំណរគុណចំពោះសាស្ត្រាបានលើកឡើងនៅការរំលឹកអំអតធននិធានបទរបស់យើងហើយជាកិច្ចបន្តសូមគោរពព្រះសាស្ត្រស្មោះតាប់អាហ្មាត់ដើម្បីចូលរួមក្នុងការផ្ដល់ការបកស្រាយក៏ដូចជាការរំលឹកដល់ទទួលនិធានរបស់មួយខ្ញុំបន្តដល់មកឈ្មោះរបស់ الحمد لله رب العالمين رب العالمين الصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته سلام عليكم نكون دار مستر عثمان نسمع صبرور من كامتي نجيب من لكنا كامتي ينغلا هاي سلام عليكم نكون دار مستر المرسلين الصالح សាឡាយុគមនៈក្នុងកម្មវិធីរបស់យើងក្នុងយប់នេះហើយសូមអរគុណតាមគុណលោកសាស្ត្រាចារ្យដែលបានជួយសម្រួលរៀបណៃបច្ចេកទេសដើម្បីផ្សាយក្នុងយប់នេះខ្ញុំសូមបន្តពីអ្វីដែលសាស្ត្រាចារ្យសាឡាយបានលើកទៅដល់នឹងប្រការគ្រោះថ្នាក់មួយចំនួនដែលបង្កឡើងដែរបញ្ហាទី1គឺសិរិទ្ធនឹងអាឡាហ៍ស៊ូបហានាតាគិតថាគ្រោះថ្នាក់ដ៏ធំបំផុតដែលបង្កឡើងដោយអណ្ដាតពាក្យសម្ដីនេះគឺអសិរិទ្ធទៅជាមួយអាឡាហ៍ស៊ូបហានាតាគិតថាគឺសិរិទ្ធធំសិរិទ្ធធំគឺអាចតែពេលខ្លះតាមរយៈពាក្យសម្ដីហើយពេលខ្លះគឺតាមរយៈពាក្យទង្វើហើយអ្វីដែលយើងត្រូវមានការប្រៀបធៀបខ្លាំងគឺតាមរយៈអណ្ដាតនេះគឺជាការបង្ហាញមនុស្សគាត់អាចនិយាយនៅពាក្យនេះទៅលោកខ្លួនឯងខ្លាយទៅជាអ្នកដែលជារិទ្ធិជាអាឡាហ៍ស៊ូបហានាតាឡាដោយគាត់មិនដឹងខ្លួនដោយគាត់មិនចាប់អារម្មណ៍ចំណុចនេះគឺយើងត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់ជារិទ្ធិធំនេះ
Allah subhanahu wa ta'ala អាច អភ័យ ទោស ឲ្យ ទេ ប្រសិន គាត់ ស្លាប់ ទៅ ជួប នឹង Allah subhanahu wa ta'ala ដោយ មិន បាន ទៅ នោះ Allah subhanahu wa ta'ala គឺ មិន អភ័យ ទោស ឲ្យ គាត់ ទេ ជាក់ ស្ដែង នៅ ក្នុង គម្ពីរ Al-Quran Allah subhanahu wa ta'ala បាន បន្ទូល ថា إن الله لا يغفر أن يشرك به ويغفر ما دون ذلك لمن يشاء من تابنا الله من أبيتو أتي كارك يتو شرك يجب ترون هاي الله أبيتو وين جبو باب كم سين كاي بشرك يجب بقولنا دار نترون من جتنا جاو أبيتو أوي هاي كروتنا تبي دار بقولنا دار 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 كي شرك تو مو جمنون رجيكا سبات نغا ويب سين بي الله سبحانه وتعالى لأنه كي بقولنا دار بي سمدائي دار بقولنا دار بي سمدائي دار ហើយយើងជាអ្នកស្លាមគឺមិនអាចស្បត់នៅអ្វីផ្សេងពីអឡាសបានតឡាទេអ្នកស្លាមគឺនៅពេលស្បត់គឺចាំបាច់ត្រូវតែស្បត់នៅអឡាសបានតឡានៅពេលគាត់ស្បត់នៅអ្វីផ្សេងពីអឡាសបានតឡាគឺគេចាត់ទុកថាគាត់បានប្រព្រឹត្តនៅទង្វើអំពៀនមួយនៅក្នុងសាសនាអ៊ីស្លាមជាបាបកម្មធំមួយនៅក្នុងសាសនាអ៊ីស្លាមនប៊ីសល្លឡោះអាឡាមបានប្រសាសន៍ថាអ៊ីនណឡាយ៉ាណាគុំអន្តាហ្លីហ្វូប៊ីអាបាអ៊ីគុំមិនកានហាលីហ្វាន់ហ្វលយ៉ះលីហ្វប៊ីឡាអូលីយ៉ាស្មុតមេថាប៉ុណ្ណោះអល់ឡោះស៊ុបហានតាឡាហាំខតពួកអ្នកអំពីការស្បត់នឹងឪពុកម្ដាយនិងជីដូនជីតារបស់ពួកអ្នកហើយនេះបុគ្គលណាដែលគាត់ចង់ស្បត់ជួយគាត់ស្បត់នឹងអល់ឡោះស៊ុបហានតាឡាឬឲ្យគាត់នៅស្ងៀមហើយជំរុញបាបកម្មសេរីតូចដែលជាការស្បត់នៅវិញផ្សេងពីអល់ឡោះស៊ុបហានតាឡានេះគឺការសូត្រថាឡាអ៊ីឡាហ៊ីឡឡោះមានន័យថាពេលដែលបុគ្គលម្នាក់គាត់បានស្បត់នៅវិញផ្សេងពីអល់ឡោះស៊ុបហានតាឡាហើយក្រោយមកគាត់ថាបាត់វិញគឺគាត់ត្រូវសូត្រថាឡាអ៊ីឡាហ៊ីឡឡោះដើម្បីជំរុញនៅបាបកម្មនេះនបីបានរំលឹកនៅក្នុងហាឌីសមួយថាមិនហាឡាហ្វាហ្វកាលហ្វីហាល់ហ្វីប៊ីឡាតវលអ៊ូហ្សាហ្វលយ៉ាកុលឡាអ៊ីឡាហ៊ីឡឡោះមានថាបុគ្គលណាដែលគាត់បានសបតហើយគាត់និយាយនៅក្នុងសបតរបស់គាត់ដោយអល់ឡាហើយនិងអល់អ៊ូហ្សាមានថាដោយអ្វីផ្សេងពីអល់ឡាហ៍ស៊ុលឡាហ៍ប្រាក់លេខគោរពដូចជាអល់ឡាហ៍ហើយនិងអល់អ៊ូហ្សានេះជួយគាត់ពោលដើម្បីជំរុញបាបកម្មរបស់គាត់ដោយការសូត្រថាឡាអ៊ីឡាហ៍ហ៊ីឡឡោះមានថាគ្មានទេប្រជាជាតិដែលត្រូវគេគោរពសក្ការៈដល់ត្រឹមត្រូវមានតែអល់ឡោះស៊ុបហានាហូវតាឡាម្នាក់គត់នៅក្នុងចំណោមបណ្ដាគ្រោះថ្នាក់ដែលបង្កឡើងដោយអណ្ដាតនេះដែរគឺការយំសោកបោកខ្លួននៅពេលដែលមានសមាជិកគ្រួសារស្លាប់នៅពេលកាន់ទុក្ខពេលមានសមាជិកគ្រួសារឬសាច់ញាតិឬអ្នកជិតខាងស្លាប់យើងឃើញថានៅក្នុងសាសនាអ៊ីស្លាមមិនហាមឃាត់ទេការកាន់ទុក្ខមិនហាមឃាត់ទេការសម្រក់ទឹកភ្នែកការយំនៅក្នុងលក្ខណៈធម្មតានៅពេលបាត់បង់សមាជិកគ្រួសារប៉ុន្តែអ្វីដែលអ៊ីស្លាមហាមឃាត់គឺការធ្វើហួសហេតុការទ្រហោយំការរៀបរាប់ការស្រែកលូឡានៅពេលដែលកាន់ទុក្ខគឺត្រូវបានហាមឃាត់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងនបីបានរំលឹកនៅក្នុងហាឌីសមួយថាអ្នកដែលយំសោកបោកខ្លួនទ្រហោយំនៅពេលដែលមានសមាជិកគ្រួសារស្លាប់នេះនៅថ្ងៃគៀម៉ាត់ប្រសិនមកគាត់ស្លាប់ទៅជួបនឹងអល់ឡោះស៊ុបហានតាឡាមិនបានទៅបាត់ទេនៅថ្ងៃគៀម៉ាត់គេនឹងយកស្ពាន់ទៅរំលាយដុតហើយក្រោយមកគេនឹងយកមកស្លៀកឲ្យគាត់និយាយថានេះជាប្រភេទអាដាបមួយដែលធ្ងន់ធ្ងរសម្រាប់អ្នកគាត់ប្រព្រឹត្តហួសព្រំដែននៅក្នុងការកាន់ទុកចំណេះជាប្រការមួយដែលយើងជាអ្នកស្រាមចាំបាច់ត្រូវតែមានការប្រុងប្រយ័ត្នដែរអ្វីដែលគេជំរុញយើងនៅពេលជួបប្រទះនឹងបលាផ្សេងផ្សេងគឺយើងត្រូវមានការអត់ធ្មត់ហើយយើងដឹងថាយើងមានការជិះចាប់ណ៎ណាក៏មានការជិះចាប់ដែរនៅពេលដែលមានសមាជិកគ្រួសារស្លាប់ប៉ុន្តែមិនត្រូវនិយាយនៅពាក្យពេចន៍ណាដែលនាំឲ្យខ្លួនឯងអន្តរាយនោះទេមិនត្រូវនិយាយនៅពាក្យពេចន៍ណាដែលអល់ឡោះស៊ុបហានាហូវតាឡាហាមឃាត់នោះទេហើយនៅក្នុងចំណោមប្រការដែលគេហាមឃាត់នោះគឺការទ្រហោយំរៀបរាប់ស្រែកលូឡាស្រែកខ្លាំងខ្លាំងហើយមកខែកមាត់នៅពេលដែលកាន់ទុកនោះហើយក្នុងចំណោមប្រការគ្រោះថ្នាក់ដែលបង្កឡើងដោយអណ្ដាតដែរគឺការសុំពីអ្នកដទៃជាពួកប្រការដែលមិនចាំបាច់អ្នកខ្លះគាត់សូមពីអ្នកដទៃជាពួករឿងរ៉ាវដែលមិនចាំបាច់រឿងរ៉ាវដែលមិនចាំបាច់ជាពួកប្រការដែលគាត់មិនចាំបាច់មានន័យថាពេលខ្លះគាត់មានលទ្ធភាពក្នុងការរស់ដោយខ្លួនឯងបានប៉ុន្តែគាត់សូមពីអ្នកដទៃដើម្បីបង្កើនទ្រព្យរបស់គាត់ដើម្បីបង្កើនទ្រព្យរបស់គាត់នប៊ីសល្លសាឡាមបានព្រមានយ៉ាងខ្លាំងទៅតទៅនឹងបញ្ហាហ្នឹងជាស្ដេចលោកបានមានប្រសាសន៍ថាមិនសាអលណាសអំវ៉ាលហុំតកសរុនបិណាម៉ាយសអលូជមរុនហ្វៃស្តកិលអូវីស្តកសិរប្រោមុស្លីមថាបុគ្គលណាដែលគាត់សុំទ្រព្យអ្នកដទៃដើម្បីបង្កើនទ្រព្យរបស់ខ្លួនមានន័យថាគាត់អត់ចាំបាច់ទេគាត់សុំមកដើម្បីបង្កើនគាត់មិនមែនចាំបាច់សម្រាប់តម្រូវការប្រចាំថ្ងៃគាត់ទេគាត់មានអ្វីដែលអាចរស់បានប៉ុន្តែគាត់សុំពីគេដើម្បីបង្កើនទ្រព្យរបស់ខ្លួននិយាយប្រាប់ថាអ្វីដែលគាត់សុំពីគេនោះគឺជារងើកភ្លើងគឺជាដុំភ្លើង
hai đứa nó chơi cọt trong ban bậc cao nông tích đi có trong ban bậc cao chơi cọt vừa chụp mình thấy tham sân một con trong ban là ngược lên chơi ăn làm bậy đất con ấy chơi cọt sống chụp anh đi khăn một tiếng là bị mình sạc ta mang sa ala wa lahu ma yukni ja'at yawm al-qiyamah khadusan aw qadusan fi wajhihi rawahu ahmad wa sahih al-albani mini ta bukulna de ko som pina da tai kana pe le ko mien trop sambat da aj ruo de khluon aj ban ne tkai qiyamah mok dol mok robo ko nang mien snam khvaich snam chnot nang snam rabuh mini ta mok robo ko kyu nang mien rabuh hai ne knong skrerika kla bcheak prab ta mok robo ko ពេលដែលក្រោកពីកបោរនៅថ្ងៃគៀមាត់គឺអត់មានសាច់ទេមានអត់មានសាច់ទេដោយសារការសុំពីអ្នកដទៃចំពោះប្រការដែលមិនចាំបាច់ហើយដូច្នេះគឺថាយើងកុំធ្វើប្រហែសទាក់ទងនឹងបញ្ហានឹងកបាក់ថាសុំពីគេអត់មាននៅហត់អីផងគ្រាន់តែបន្ទាបខ្លួនបន្តិចវល់ក៏ពីគេបន្តិចគេផ្ដល់ទ្រព្យឲ្យការនេះប៉ះសិនបើចំពោះអ្នកដែលមិនមានការអនុញ្ញាតត្រឹមត្រូវក្នុងសាសនាអ៊ីស្លាមជាមួយអ្នកដែលក៏មានតម្រូវការចាំបាច់គាត់គឺប្រឈមនឹងអត្រាធនធ្ងរពីអឡោះសុបហានុតាឡានៅថ្ងៃគៀម៉ាត់ហើយនៅក្នុងចំណោមបង្ការគ្រោះថ្នាក់ដែលបង្កឡើងដោយអណ្ដាតដែរគឺការមូលបង្កាច់អ្នកដទៃជាពិសេសគឺការចាប់ប្រកាន់ស្ត្រីអ៊ីស្លាមដែលស្អាតស្អំថាជាអ្នកដែលស៊ីណាហើយចាប់ប្រកាន់មនុស្សទូទៅករណីនេះគឺជាបញ្ហាដែលគ្រោះថ្នាក់ធនធ្ងរទាក់ទងនឹងអណ្ដាតគឺឃើញថាចាប់ប្រកាន់អ្នកដទៃគឺធ្វើប៉ះពាល់ដល់កិត្តិយសអ្នកដទៃជាការពាក្យមួយម៉ាត់ពីរម៉ាត់ដែលអ្នកខ្លះគាត់និយាយដោយមិនប្រយ័ត្នគឺអាចធ្វើគាត់ធ្លាក់ទៅក្នុងឋាននរករបស់អឡោះសម្រាប់បានដូចអ្វីដែលសាស្មានបានរំលឹកហើយនៅក្នុងចំណងពាក្យដែលគ្រោះថ្នាក់នោះគឺពាក្យសម្ដីរបស់គាត់ដែលចាប់ប្រកាន់អ្នកដទៃជាពិសេសគឺស្ត្រីអ៊ីស្លាមដែលស្អាតស្អំអ្នកអ៊ីស្លាមដែលស្អាតស្អំនៅពេលគាត់និយាយស្ដីចាប់ប្រកាន់អ្នកដទៃដែលខុសច្បាប់ដោយមិនត្រឹមត្រូវគឺគាត់ប្រឈមនឹងភាពអន្តរាយនៅក្នុងជួបនឹងអល់ឡោះស៊ុបហានតាឡាហើយមួយទៀតនៅក្នុងចំណោមប្រការគ្រោះថ្នាក់ដែលបង្កឡើងដោយអណ្ដាតដែរនោះគឺការឈ្លោះប្រកែកគ្នាការជេរប្រចោលគ្នាការឈ្លោះប្រកែកគ្នាការជជែកដេញដោលមិនមែនដើម្បីស្វែងរកខុសត្រូវគឺដើម្បីយកឈ្នះចាញ់ដើម្បីឲ្យខ្លួនឯងលេចធ្លោនៅជីវមុខមហាជននៅជីវមុខមនុស្សទូទៅបញ្ហានេះគឺឃើញថាជាបញ្ហាគ្រោះថ្នាក់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងនៅក្នុងសាសនាអ៊ីស្លាមរបស់យើងនៅពេលបានមានសារនៅក្នុងអតីតមួយថាអបឌុរ្ជាលអ៊ីឡឡោះអលអឡាឌុលខាសរមានថាបរោះដល់អល់ឡោះសម្រាប់ខាងសម្បើបំផុតគឺអ្នកដែលបកាយឈ្លោះបកាយជាមួយគេច្រើនអ្នកខ្លះគាត់បកាយជាបចោលអ្នកនេះឈ្លោះបកាយជាមួយអ្នកនោះយើងឃើញថានេះជាបញ្ហាមួយដែលអាចនាំឲ្យគាត់ក្លាយទៅជាអ្នកដែលអន្តរាយនៅក្នុងជីវភាពរបស់អល់ឡោះសុបហានុតាឡាមួយទៀតគឺការសរសើរអ្នកដទៃហួសហេតុអ្នកថាដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនជាការក៏លើកដំកើងនរណាម្នាក់ហួសពីការពិតយើងឃើញថានេះជាគ្រោះថ្នាក់មួយនៅពេលដែលគាត់លើកដំកើងអ្នកដទៃហួសពីការពិតពាក្យសម្ដីដែលគាត់លើកដំកើងគេនោះមិនមែនជាពាក្យសម្ដីដែលនិយាយហើយរួចនោះទេគឺជាពាក្យសម្ដីដែលត្រូវគេកត់ត្រាទុកហើយគេនឹងយកពាក្យសម្ដីនោះមកទូទាត់គាត់វិញនៅថ្ងៃគិយាមិតនប៊ីសល្លឡាហ៍អាឡៃហ៊ីសសាឡាមបាននេះប្រសាទនៅក្នុងអតីតមួយថាឡាទុត្រូនីكما اطرت النصارى ابن مريم فانما انا عبد فقولوا عبد الله ورسوله النبي ប្រាប់ថាជួយគណៈកុំលើកដំកើងខ្ញុំដូចឧម្មត់អស្រនីដែលលើកដំកើងនៅវិអ៊ីសាជួយហៅខ្ញុំថាតកាពិតខ្ញុំគឺជាខ្ញុំរបស់អល់ឡោះសុបហានតាឡាហើយដូច្នេះជួយគណៈហៅខ្ញុំថាជាខ្ញុំរបស់អល់ឡោះនិងជារ៉ាសូលរបស់ទ្រង់អញ្ចឹងនប៊ីមុហាម៉ាត់សុសឡាមហាមខាត់អំពីការលើកដំកើងនៅណាម្នាក់ហួសពីការពិតហើយបើការសរសើរជាមួយរឿងពិតបើយើងគិតថាការសរសើរបុគ្គលម្នាក់នោះអាចធ្វើឲ្យគាត់មានមោទនភាពមានអំណរក៏មិនត្រូវសរសើរនឹងជីវមុខដែរទោះជារឿងនោះពិតក៏ដោយមិនត្រូវសរសើរនឹងជីវមុខទេនោះទេលើកនេះប្រសិនបើការសរសើរខុសពីការពិតការលើកដំកើងបុគ្គលណាម្នាក់ខុសពីការពិតគឺករណីនោះបុគ្គលនោះគឺនឹងប្រឈមនឹងទណ្ឌកម្មធ្ងន់ធ្ងរពីអល់ឡោះសុបហានាហូតាឡាហើយចំណុចចុងក្រោយដែលខ្ញុំចូលរួមជាមួយនឹងសាស្ត្រារបស់យើងនៅក្នុងយប់នេះសួរថាតើធ្វើយ៉ាងដូចម្តេចដើម្បីយើងមានសុវត្ថិភាពតើតំណងដាររបស់យើងធ្វើយ៉ាងម៉េចដើម្បីឲ្យមានសុវត្ថិភាពនៅក្នុងការរស់នៅរបស់យើងតើតំណងបញ្ហានេះគឺរ៉ាស៊ូលឡោះសាឡាហ៍សាឡាមបានណែនាំយើងនៅក្នុងអាទិត្យមួយប្រសិនបើយើងអនុវត្តតាមការណែនាំរបស់រ៉ាស៊ូលឡោះសាឡាហ៍យើងនឹងមានសុវត្ថិភាពទាំងនៅក្នុងទុនយាហើយនឹងនៅថ្ងៃអាខិរ៉ាតនៅថ្ងៃដែលយើងជួបនឹងអល់ឡោះសុបហានាតាឡានៅក្នុងអាទិត្យសហាយមួយតារីខាដាអ៊ីម៉ាមមូស្លីមរ៉ាស៊ូលឡោះបានមានប្រសាសន៍ថាមិនកានយុមីនូប៊ីឡាយវ៉ាលយូមិលអាខិរ فليقل خيرا او ليصمت មានថាបុគ្គលណាដែលគាត់មានអ៊ីម៉ានដែលគាត់មានជំនឿជាមួយអល់ឡោះនៅថ្ងៃគិយាមិតជួយឲ្យគាត់និយាយនៅពាក្យសម្ដីល្អឬឲ្យគាត់នៅស្ងៀមមានថាប្រសិនបើគាត់មានអ្វីល្អអ្វីដែលមានប្រយោជន៍ឲ្យគាត់និយាយចុះប
ប៉ុន្តែប្រសិនបើគ្មានអ្វីល្អអ្វីដែលមានប្រយោជន៍ទេជួយឲ្យគាត់នៅស្ងៀមនេះជាគោលការណ៍រួមមួយប្រសិនបើអ្នកអ៊ីស្លាមអនុវត្តតាមវាគឺគាត់នឹងមានសុវត្ថិភាពគាត់នឹងមានសុវត្ថិភាពមានន័យថាមុននឹងនិយាយគឺត្រូវគិតព្រោះគាត់មិនអាចដឹងថាល្អមិនល្អទេទាល់តែឆ្លងកាត់ការគិតឆ្លងកាត់ការពិចារណារបស់គាត់អ៊ុលម៉ាអ៊ីស្លាមមួយចំនួនក៏បានរំលឹកថាអល់ឡោះសាឡាបកាទីមកគឺមានភ្នែកពីរត្រចៀកពីរប៉ុន្តែមាត់យើងអណ្តាតរបស់យើងគឺមានតែមួយទេឡើយនេះអ៊ុលម៉ាខ្លះក៏ថាអល់ឡោះសាឡាចង់ឲ្យយើងស្ដាប់ឲ្យបានច្រើនមើលឲ្យបានច្រើនហើយនិយាយឲ្យបានតិចព្រោះអវយវៈអណ្តាតគឺមានតែមួយចំណែកភ្នែកចំណែកត្រចៀករបស់យើងគឺមានពីរពីរត្រង់កន្លែងនេះមានន័យថាយើងជាអ្នកអ៊ីស្លាមគឺគ្រប់កន្លែងទាំងអស់គឺព្យាយាមនៅស្ងៀមឲ្យបានច្រើនបំផុតព្រោះថាមានមនុស្សជាច្រើនដែលមានវប្បធម៌សេរីដោយសារពាក្យសម្ដីដែលគាត់និយាយដោយសារពាក្យសម្ដីដែលគាត់និយាយប៉ុន្តែពាក្យតិចណាស់ដែលមនុស្សមានវប្បធម៌សេរីដោយសារការនៅស្ងៀមការនិយាយច្រើនគឺច្រើននាំមកនៅវប្បធម៌សេរីប៉ុន្តែការនៅស្ងៀមច្រើនគឺកម្រនឹងនាំមកនៅវប្បធម៌សេរីកម្រនាំមកនៅវប្បធម៌សេរីហើយដូច្នេះក្នុងការរស់នៅរបស់យើងគឺត្រូវព្យាយាមធ្វើយ៉ាងម៉េចនៅស្ងៀមឲ្យបានច្រើនបំផុតនៅស្ងៀមឲ្យបានច្រើនបំផុតគឺបានសួរសាល់ម៉ានរ៉ាឌីយ៉ាឡោអានហ៊ូមានបរិសម្ភារបានទទួលសាល់ម៉ានរ៉ាឌីយ៉ាឡោអានហ៊ូក៏សួរគាត់ក៏បាននិយាយថាយ៉ាអាបាអាប់ឌីឡាអូស៊ីនីមានថាអាបាអាប់ឌីឡាជួអ្នកផ្ដាំផ្ញើខ្ញុំគាត់បានទទួលសាហបាតបរិសម្ភារក៏ទទួលសាហបាតហើយគាត់សូមពីសាហបាតឲ្យផ្ដាំផ្ញើពីនោះសាហបាតសាល់ម៉ានគាត់បានផ្ដាំផ្ញើថាឡាតកលឹមមានន័យថាជួរអ្នកកុំនិយាយនៅស្ងៀមពេលនោះគាត់ក៏តបវិញថាតើមាននរណាដែលរស់នៅក្នុងចំណោមមនុស្សហើយអត់និយាយកើតមានន័យថាយើងប្រឡូកជាមួយគេគឺត្រូវតែនិយាយអ្នកបានផ្ញើខ្ញុំឲ្យនៅស្ងៀមតើអាចធ្វើដូចមិនដូចកើតពីនោះសាល់ម៉ានរ៉ាឌីយ៉ាឡោអានហ៊ូគាត់បានមានប្រសាសន៍ថាប្រសិនបើអ្នកចាំបាច់ត្រូវនិយាយគឺនិយាយនៅការពិតឬក៏នៅស្ងៀមមានន័យថាបើសិនជាចាំបាច់ត្រូវនិយាយរឿងដែលមិនអាចទប់បានអ្នកត្រូវប្រកាសថាអ្វីដែលអ្នកនិយាយនោះគឺជារឿងពិតប្រសិនបើវាមិនពិតទេគឺត្រូវនៅស្ងៀមក្រោយមកបារោះនោះក៏សុំពីសាល់ម៉ានថាសុំផ្ដាំផ្ញើខ្ញុំបន្តគាត់ក៏ផ្ដាំថាឡើថាតបជួអ្នកកុំខឹងបារោះនោះក៏តបវិញថាខ្ញុំមិនអាចទប់ខ្លួនឯងបានទេគឺមនុស្សមានអារម្មណ៍ពេលខ្លះគឺគាត់ខឹងសាល់ម៉ានក៏ផ្ដាំថាប្រសិនបើអ្នកមិនអាចទប់កំហឹងបានព្រោះថាខឹងបុគ្គលគ្រប់រូបគឺតែមានពេលដែលខឹងគឺត្រូវទប់អណ្ដាតរបស់អ្នកហើយនឹងដៃរបស់អ្នកមានន័យថាប្រសិនបើកំហឹងខ្លួនឯងនៅក្នុងខ្លួនទប់មិនបានទេគឺចាំបាច់ត្រូវតែទប់អណ្ដាតពេលដែលខឹងនោះគឺកុំនិយាយហើយទប់ដៃរបស់អ្នកនិយាយឃើញថាដើម្បីសុវត្ថិភាពនេះជាគោលការណ៍សំខាន់មួយសម្រាប់យើងជាអ្នកអ៊ីស្លាមមានន័យថានៅក្នុងទំនាក់ទំនងរបស់យើងកុំព្យាយាមនិយាយច្រើនព្យាយាមនៅស្ងៀមឲ្យបានច្រើនតាមលទ្ធភាពដែលអាចធ្វើបាននៅក្នុងករណីដែលมันអាចនៅស្ងៀមបានចាំបាច់ត្រូវនិយាយត្រូវពិចារណាឲ្យបានល្អិតល្អន់តើតើអ្វីដែលយើងនឹងនិយាយចេញមកនោះផ្ដល់ផលប្រយោជន៍ឬអត់តើវាជាប្រការដែលអល់ឡោះសុលារីដោពេញចិត្តឬអត់ប្រសិនបើវាជាប្រការល្អប្រការដែលមានផលប្រយោជន៍និយាយចុះប៉ុន្តែប្រសិនបើយើងមិនសប្បាយចិត្តនៅពេលដែលអល់ឡោះយកពាក្យសម្ដីរបស់យើងមកជំនុំជម្រះយើងវិញនៅថ្ងៃគិយាម៉ាត់នោះគឺចូលនៅស្ងៀមចូលនៅស្ងៀមហើយដូច្នេះយើងនៅក្នុងការរស់នៅរបស់យើងគឺព្យាយាមនៅស្ងៀមឲ្យបានច្រើនជាងការនិយាយដោយបានរំលឹករួចថាមានមនុស្សច្រើនណាស់ដែលមានវប្បធម៌សេរីដូចសារពាក្យសម្ដីរបស់គាត់ដូចអ្វីដែលស្ដាប់ស្មានបានរំលឹកថាការនិយាយចេញមកក្រៅហើយគឺมันអាចលេបចូលលេងបានទេការណាហួសហើយគឺมันអាចលេបចូលលេងបានទេអញ្ចឹងទប់វាមុនពេលដែលវាចេញមកខាងក្រៅទប់វាមុនពេលដែលវាចេញមកខាងក្រៅនៅពេលដែលយើងប្រកាន់ខ្ជាប់នៅគោលការណ៍នេះយើងនឹងមានសុវត្ថិភាពតើតើនៅដាររបស់យើងយើងអាចការពារវាបានហើយជាពិសេសពេលដែលខឹងគឺទប់ឲ្យបានច្រើនអណ្ដាតរបស់យើងមានន័យថាអណ្ដាតជួនកាលវាទៅមុនកាយវិការនឹងទៅផ្សេងផ្សេងពេលដែលយើងទប់អណ្ដាតរបស់យើងពិសេសពេលដែលអារម្មណ៍របស់យើងប្រែប្រួលពេលមានកំហឹងនេះមានន័យថាយើងគឺជាអ្នកដែលជាអ្នកដែលរឹងមាំដោយនាវីបានរំលឹកនៅក្នុងអតីតថាមិនមែនជាអ្នកពូកែទេអ្នកដែលពូកែខាងបោកច្បាប់នោះការពិតអ្នកដែលពូកែអ្នកដែលរឹងមាំពិតប្រាកដគឺអ្នកដែលអាចទប់ខ្លួនឯងបាននៅពេលដែលនៅពេលកើតមានកំហឹងនេះជាអ្វីដែលខ្ញុំចូលរួមជាមួយស្ថាប័នសាស្ត្ររបស់យើងនៅក្នុងយប់នេះសូមទូអាពីអល់ឡោះសុបានឡាឲ្យផ្ដល់ផលប្រយោជន៍ដល់យើងជាមួយអ្វីដែលយើងបានស្ដាប់ឮហើយសូមទូអាពីអល់ឡោះសុបានឡាឲ្យថែរក្សាការពារយើងទាំងអស់គ្នាទាំងនៅក្នុងទុនយានិងនៅថ្ងៃអាខិរ៉ាសាឡឡោអាឡានាប៊ីណាមុហាម៉ាត់អាឡាអាលីហ៊ីវ៉ាសាហ៊ីអិស្ម៉ាអ៊ី
sallallahu alaihi wasallam. Alhamdulillah. Som krup klam na kun chbu ustaz Musa bin Ahmad da ban chou rum chai rum leik bok srai neu chumnoch che chran tet to nam thien bot robos jeung thngai ni keu krup thnak nei amdan ba krup thnak nei ka nijey. Alhamdulillah khoy ta kamthi robos jeung chien mo dol ti bichop hai ta pat leuh maung bontich hai tae doy sa tae ka chap dam robos jeung ko rieng jeut dai. Chang te ko som khantai aphai to chpu bong bon thang os prasan bo mien chumnoch khos chkong trong chumnoch nam. Có sum ắt chia sẻ hay ở vậy để phụ dưỡng lực lao để bên này cứ còn trẻ chỉ cả lực chỉ cả là sẽ hát đại trên nhóm pi bập này sát này làm bỏ dưỡng hay kiểm chọn tiền nhà rom bỏ ôn tiếng ọc có đôi chia rụp việc kiểm tiếng ọc này phòng đại thai dương tàu chưa chạy không liên tới chuyện điện miền chúng đưa thì bộ lo chuyện bị cha miền chúng đưa thật ngày kia mặt đừng chúng đưa chúng bố miền chúng đưa chúng bố niệm nam sa rabba Allah trong cõi niệm nam sa trong cõi rabba Allah trên cha cứ chia cây Muhammad sallallahu alaihi wasallam như tàu chưa chạy thả cướp praka đại Allah trên cha nương rasul rabba trong ban mục quả sát tam miền bảy giáo sát tam tu tu miền phật lo sám rap dương cướp này có một tay còn tại bề khác dương một tuần mở khởi bị chấm lại lo bảo vệ hai mũi tiết cướp praka đại Allah trên cha nương rasul niệm nam sa rabba trong ban hàng quát sát tam đó cướp thân đạo dương từ ác này tiếng lơ lục cái nâng thay bỏ lộ bỏ tu chế bệnh là dương mình toàn khởi tí phía cổ thân bỏ việc này chừng dương trâu tại miền ca chú chạy trong trong lúc này chúng ta dương trâu sao chiều chúng ta dương trâu xuống lòm chúng ta vì chỉ chúng ta bất bỏ khọt đại rưu tế vì chỉ chúng ta đã lo chìm chá bạn đã một lời dưỡng rưu có một mềm pro chỉ xe xe máy đẹp bà chụp bán đi dương khởi tha miền ca bóng ca thamay trao miền tên miền ca bóng hai nơi chỉ bạp mùi chúm đốn đa tạm bất biên mình mềm chỉ bạp thế tại vì chỉ ca dương khởi nó bỏ một cô lùi khóng đây có rộp thay chỉ bạp chẳng thưa dương mách tự dương ai đăng thay vì chỉ bạp bất rưu mình bất cứ dương xùm an lời công phía ở Cổ Án nâng sunnah rộp chìa kỳ Muhammad sallallahu alaihi wa sallam đòi dương bạp ca cho rộp tình cực tình pi ni bàn chụp bạp lúa tam rồi dạy sát nạp tu islam đại kê tư phù sqal chừng ní vị trí chấm đất là ó vị trí khán mũi đại dương ai vô tung bàn thả ở vậy đại dương của phong đẹp phương ở vậy đại dương của phong tài bật bật ní vị sọp là tạm chấp bạc Islam đại được gọt đại lại cả phương tạm cả dược khơi phương tạm ca miên kia trả nụ mà nôn chìa thiệp trầm trâu đại Islam của tôi sẵn tế chừng ní chìa rồi đây này cam thì bỏ dưỡng chỉ mấy nó tiết sổ một chút bố một sao thằng pi có đôi chìa không càng nghe chỉ sẽ ustaz đã nói bị cày cả sai đi để quạt chui chỉ là cái nào chơi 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 cái tết hay có số group chun po bỏ ôn để con để cùng để tam đàn đáp những câu sinh cam thì bỏ dở sống buông xuống thì của Allah chỉ mình cha sống mọi rub việc khi ông được bỏ ôn để học niệm từ tổ ban sọc sầm mặt bậc cao ông bị Allah subhanahu wa taala khi ông sống mình chọc cam thì bỏ dở tại phần này hay sinh cam thai dở nương miệt ở cả chụp niệm tiết đầu cày cày đầu cả cày tiết inshallah subhanakallahumma wa bihamdika ashhadu an la ilaha illa anta astaghfiruka wa atubu ilayk